ទៅពុកបាត់រួចទេទុកម៉ែបងប្អូនបាទដល់ហើយបាទពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំចេញពីរាជធានីលង្វែកអត់ទាន់រួចទេបាទស្ទះណាពុកម៉ែបងប្អូនអើយបាទថ្ងៃនេះយើងភ្លៀងមកបងប្អូនបាទភ្លៀងមកមកមេមិនធំទេភ្លៀងទូចដែរតែដល់ពេលអញ្ចឹងទៅវាបែកដីបែកពួកបែកម៉ាំខ្ទេចខ្ទីអស់ដល់ពេលអញ្ចឹងឡានចេញមកមួយមួយទៅឡានខ្លះខូចឡានខ្លះអីអញ្ចឹងទៅអត់វាអញ្ចឹងទៅក៏ស្ទះបែកពួកបែកម៉ាំហ្នឹងមកយើងចេញមកតាំងពីម៉ោង4ឥឡូវនេះម៉ោងបងប្អូនឥឡូវម៉ោង7:39 7:40អត់ទាន់ចេញរួចទេថ្ងៃនេះអត់បានបង្ហោះវីដេអូពុកម៉ែបងប្អូនជូនពុកម៉ែបងប្អូនបានទស្សនាលឿនទេបាទបែរជារឿងយឺតបន្តិចហើយពុកម៉ែបងប្អូនណាបាទថ្ងៃនេះសូមយឺតវីដេអូពុកម៉ែបងប្អូនបានតាមដានទស្សនាជាពិសេសនៅថ្ងៃទី2ពេលព្រឹកនេះបានផលរួចរាល់ហើយនៅសល់ពេលថ្ងៃប្រហែលជាពុកម៉ែបងប្អូនកំពុងតែទន្ទឹងរង់ចាំហើយយ៉ាងមិនដឹងទៅកាន់ទី3នៅសកាន់ទី3កាន់ទី4អត់ទាន់បានបង្ហោះជូនពុកម៉ែបងប្អូនបាទដោយសារតែនៅតាមផ្លូវដល់ឡើយមិនទាន់បានចេញទៅទេពុកម៉ែបងប្អូនណាបាទតិចទៀតពេលដែលចេញទៅដល់កន្លែងបានបោះជូនពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាបន្តទៀតបាទឥឡូវទៅត្រឹកត្រឹកហើយបាទឡានណាណាត្រឹកត្រឹកទេមិនបន្តលឿនទេបានត្រឹមត្រឹកត្រឹកបាទបងប្អូនបាទឌឺតមួយបន្តិចទៅឈប់តិចឈប់ឈប់មិនជាបញ្ហាទេពុកម៉ែបងប្អូនបាទព្រោះការដែលយើងមកបិញបុណ្យកុសលពេលខ្លះវាអាចជួបបញ្ហាតិចតួចមិននិយាយអីទេបាទព្រោះពេលខ្លះរឿងធម្មជាតិយើងមើលមិនឃើញណោះពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនអូនេះអឺដល់កណាត់ហើយបាទនៅជួបវិញនឹងតើទៅមុខរួចទៅមុខអត់រួចទេបាច់បើកអូនមិនបាទតើទៅមុខអត់រួចទេពុកម៉ែបងប្អូនបាទជាប់ប្រតិបត្តិពេញនេះឯងអូហូអូយបាយបងបាទសុបាយបងផងសន្តិសុខនឹងក៏បែកភពបែកម៉ាំមកពុកម៉ែបងប្អូនទាំងអស់គ្នាបាទល្អមើលគេដែរយីល្អមើលមែនតើបាទពុកម៉ែបងប្អូនខ្លាំងថានេះយើងបានជួបប្រទេសហើយដែលខ្លាំងថាជុកគីឡូយើងមកមកដល់បរោឋានសួគ៌ឥឡូវយើងបានមកដល់កញ្ជីលេងណាបងប្អូនបាទនេះនេះដើចាំនេះដើមកចាំឡាននេះណាឡានអញមិនឃើញមកអ៊ំមីមីងខ្លះគាត់ដើមកតាំងពីនោះអាកន្លែងដំរីបងប្អូនអាពេលចេញពីទេសនាមកអញ្ចឹងឡានគាត់ជាប់ពេលអញ្ចឹងគាត់ចេះតែដើរត្រឹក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 មករហូតមកដល់ស្ពាននេះដល់ពេលមកដល់មិញអញ្ចឹងឃើញដល់គូប្រកោនេះមកប្លុកទៀតបាទអពលកទៀតបងប្អូនមកសត្វពុកម៉ែបងប្អូនយើងនេះចាំឡានហើយណាឡានអញឃើញមកទៅទៀតដែរត្រឹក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 បងប្អូនឡោមើលគេដែរភ្លៀងមមេមកឡានស្ទះពេញនឹងឡានខ្លះខូចឡានខ្លះអីចឹងទៅពុកម៉ែបងប្អូនមានតែវិធីសាស្ត្រល្អបំផុតហ្នឹងគឺថាមានតែដើរនេះឯងបាទបន្តខាងនេះមិនសូវអីទេពុកម៉ែបងប្អូនលែងចូលស្ទះហើយមកប៉ុន្តែនៅខាងដើមមិញហ្នឹងគឺថាបទពិសោធន៍ជីវិតអូពុកម៉ែបងប្អូនអរគ្នាឡានណាបើតាមដែលខ្ញុំមើលតែនេះខ្ញុំមិនច្បាស់ហ្នឹងណាប៉ុន្តែប្រហែលនេះមិនក្រោម2000ទេបាទមកគប់ស្រួយណាក៏2000ឡានដែរវាច្រើនណាដល់ពេលចឹងទៅវាធ្វើឲ្យចេញមកវាយឺតត្រឹកត្រឹកត្រឹកចឹងទៅសម្រាប់បានដល់
ពុកម៉ែបងប្អូនអរគ្នាហើយគណៈពេលនេះអាផ្លូវកំពុងទៅស្ទះពុកម៉ែបងប្អូនក៏នៅតែមានពុកម៉ែបងប្អូនយើងដែលគាត់អញ្ជើញទៅដែរព្រោះដោយសារគាត់តម្រូវទៅរៀបចំជាពិសេសគឺអ្នកដែលគាត់មានទូនទីជាអ្នករៀបចំទូនទីហ្នឹងពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនពេលដែលយើងមកដល់កន្លែងនេះលែងស្ទះហើយបាទធូរទ្រូងនេះឡើងខ្លះជាប់នៅណេះអូណោះម៉ែបងប្អូនហើយបើយើងពីផ្លូវវិញបាទបីពួកបីម៉ាំខ្ទេចខ្ទីពុកម៉ែបងប្អូនបាទការបំពេញបុណ្យកុសលនៅក្នុងពិធីទេសនាមហាជាតិហ្នឹងគឺថាជួបបទពិសោធន៍ច្រើនទាំងបានស្ដាប់ព្រះអង្គទេសព្រះរស់ប្លែកប្លែកមានឈុតសម្ដែងឈុតឆាកអីផ្សេងផ្សេងហើយក៏បានហើយក៏ជួបជាមួយនឹងអីផ្លូវនឹងជាប់ទៀតពុកម៉ែបងប្អូនអរគ្នាឥឡូវខ្ញុំចូលរួមបន្តិចរឿងដែរពុកម៉ែបងប្អូនអរគ្នាបានទស្សនាក្នុងវីដេអូមានអារម្មណ៍យ៉ាងណាដែរបាទបន្ទាប់អំពីបានស្ដាប់គ្លីបវីដេអូទេសនាតាំងពីភាគ1ភាគ2មករហូតបាទកាន់ទី1កាន់ទី2កាន់ទី3ហើយតទៅជាមួយនឹងឈុតសម្ដែងអីណាពុកម៉ែបងប្អូនបាទមានអារម្មណ៍បែបណាហើយក៏ដូចជាបានទស្សនាពីទស្សនភាពនៃការចូលរួមបាទចូលរួមពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នានឹងបាទពុកម៉ែបងប្អូនយល់យ៉ាងណាដែរបាទអារម្មណ៍រំភើបដូចយ៉ាងណាបាទបន្ទាប់ពីបានឃើញនៅទស្សនភាពដ៏ល្អមួយនេះបាទកំរណាស់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទកំរនឹងបានឃើញទស្សនភាពដែលបានមកអ៊ូអជួបជុំគ្នាធ្វើបុណ្យរួមគ្នាបុណ្យសាមគ្គីនេះប្រើពាក្យខ្ញុំប្រើពាក្យថាសាមគ្គីពុកម៉ែបងប្អូនបាទម្នាក់បន្តិចម្នាក់បន្តិចដើម្បីបានចេញជាបុណ្យកុសលពុកម៉ែបងប្អូនបាទសាមគ្គីគ្នាបានចេញជារូបរាងផ្លែឈើម្នាក់បន្តិចម្នាក់បន្តិចអញ្ចឹងពុកម៉ែបងប្អូនបាទសប្បាយណាស់បាទកម្មវិធីនេះមានអារម្មណ៍ថាដូចជាពុកម៉ែបងប្អូនទាំងអស់គ្នាដូចជាបងដូចជាប្អូនដូចថាយើងនៅទីណាទីណីមិនដែលទាំងស្គាល់គ្នាមករីករាយរកគ្នាចឹងទៅណាអ្នកខ្លះមកជួយវិចជួយវិចផ្លែឈើជួយចងផ្លែឈើចឹងទៅមើលទៅវាហាក់ដូចជាថាស្គាល់គ្នាពីណាពីណីមកពុកម៉ែបងប្អូនសប្បាយណាស់ពុកម៉ែបងប្អូនសប្បាយហើយក៏ប្រណាប្រភាសាតែជាពិធីដែលមិនដែលមាននៅក្នុងប្រវត្តិសាស្ត្រចឹងធ្វើឲ្យពុកម៉ែបងប្អូនយើងគេថាគាត់សប្បាយចិត្តសប្បាយចិត្តនៅក្នុងការបំពេញចឹងឱកាសមិនទន់ផុតទេពុកម៉ែបងប្អូនមិនងាយទេបាទចង់និយាយដល់ពុកម៉ែបងប្អូនថាមិនងាយទេយូរយូរមានម្ដងណាពុកម៉ែបងប្អូនចឹងពេលដែលយើងបានមកហើយក៏រីករាយត្រេកអរបើមិនទាន់បានមកទេក៏ពុកម៉ែបងប្អូនមានតែវិធីគឺយកមកឆ្នៃឲ្យបានមកពុកម៉ែបងប្អូនណាបាទអញ្ចឹងមានប៉ុណ្្នឹងទេពុកម៉ែបងប្អូនដែលបង្ហាញជូនពុកម៉ែបងប្អូនអរគ្នាឲ្យបានទស្សនានៅទស្សនភាពផ្លូវដែលចេញមកពីរាជធានីដងវែងហ្នឹងគឺថាខ្ញុំចំណាយពេលវេលាជា4ម៉ោងដើម្បីអាចមកដល់ផ្លូវមុខបានយើងមកដល់ផ្លូវមុខលែងស្ទះហើយពុកម៉ែស្ទះតែនោះណោះបាទស្ទះអូស្ទះបាទស្ទះផងឡានខ្លះត្រុំការជួយរុញជួយអីចឹងទៅល្អមើលអស់មើលមែនតើពុកម៉ែបងបាទវីដេអូខ្លែមចុងក្រោយប៉ុណ្្នឹងចុះពុកម៉ែបងប្អូនទាំងអស់គ្នាចាំតាមដានទស្សនាវីដេអូខ្លឹមខ្លឹមដែលខ្ញុំនឹងបង្ហាញជូនពុកម៉ែបងប្អូនបើនឹងបដិទ្ធជូនពុកម៉ែបងប្អូនដល់គ្នាគ្រប់សកម្មភាពការទេសនាបើបួនចូលរួមឬក៏ជុតឆាក់សម្ដែងផ្សេងផ្សេងហ្នឹងបាទរកគុំផ្លិចរងចាំតាមដានទស្សនាទាំងអស់គ្នាបងប្អូនបាទសូម
សូមគោរពជម្រាបលាជូនពរពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អបាទ